បាទសួស្តីប្រិយមិត្តអ្នកនិយមសិក្សាភាសាអង់គ្លេសតាមបណ្ដាញ YouTube Channel Khmer Academy យើងខ្ញុំបាទជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះយើងនឹងជជែកគ្នាតេតងតឹងនឹងការប្រកបពាក្យភាសាអង់គ្លេសជាមួយនឹងស្រៈ O ដែលយើងនឹងលើកយកចំនួនពីរចំណុចមកនិយាយគឺស្រៈ O បញ្ចប់ដោយអក្សរ W ហើយនឹង O បញ្ចប់ដោយអក្សរ Y បាទយើងសល់តែពីរចំណុចប៉ុណ្ណេះហើយបន្តមកទៀតយើងនឹងរំលឹកមេរៀនចាស់ទាំងអស់ឡើងវិញបាទបាទចូលដល់ចំណុចទី1គឺ O និង W ពីតួអក្សរនេះយើងសន្មត់ថាស្មើនឹងស្រៈ O បាទស្រៈ O ចឹងចូលដល់ពាក្យទី1បាទពាក្យទី1 cough បាទ cough បាទចូលដល់ចំណុចទី2 dove បាទចំណុចទី3 borrow បាទ borrow โอเคបន្តមកទៀតអក្សរអូនិងអក្សរវ៉ៃពីរតួអក្សរនេះយើងសន្មត់ថាស្មើនឹងស្រៈអយបាទឧទាហរណ៍ពាក្យទី 1 boy បាទពាក្យទី 2 toy ពាក្យទី 3 joy អូខេអញ្ចឹងចូលដល់ចំណុចបន្តទៀតគឺយើងរំលឹកមេរៀនទាំងអស់ស្ដាប់ឡើងវិញបាទប្រសិនបើយើងឃើញការប្រកបពាក្យជាទូទៅគឺជាមួយនឹងស្រៈអូបាទ ហើយមានតែផ្ចេញចរិយានៅខាងមុខបាទជាទូទៅគឺអក្សរអូនេះគឺមានសំឡេងប្រកបស្មើនឹងស្រៈអូបាទស្មើនឹងស្រៈអូឧទាហរណ៍ទី 1 ពាក្យ 1 នេះយើងអានថា no បាទ no បាទអក្សរ n នេះស្មើនឹងអក្សរ no no ដាក់ស្រៈអូ no បាទពាក្យបន្តទៀតយើងអានថា so បាទ so អក្សរ s បាទស្មើនឹងអក្សរ so អូនេះគឺសំឡេងស្រៈអូ so o so បាទ ហើយពាក្យមួយទៀតគឺពាក្យ go បាទ go អក្សរ g នេះស្មើនឹង h ចង្កក បាទ h ចង្កក g អង្កក ដាក់ស្រៈ o go បាទ អូខេ អានសរុបឡើងវិញ no so go បាទ បាទចូលដល់ចំណុចបន្តនេះគឺការប្រកបពាក្យភាសាអង់គ្លេសជាមួយនឹងស្រៈ o ដែលមានអក្សរ o និងអក្សរ a នៅជាមួយគ្នាតែនៅក្នុងលក្ខណ៍នេះជាទូទៅគឺមានព្យញ្ជនៈប្រកបនៅខាងមុខ នឹងនៅខាងក្រោយហើយតួអក្សរអូនិងអក្សរអេនឹងនៅទាំងពីរជាមួយគ្នាបែបនេះគឺមានសំឡេងប្រកបស្មើនឹងស្រៈអូបាទបាទពាក្យទី 1 គឺពាក្យ boat អូខេពាក្យនេះយើងប្រកបទាំងអស់គ្នាអក្សរ B នេះស្មើនឹងអក្សរបអូអេនឹងគឺស្មើនឹងស្រៈអូអក្សរធីនេះស្មើនឹងអក្សរតអញ្ចឹងដល់ពេលយើងប្រកបសរុបមក b ដាក់ស្រៈ o b ដល់ត boat អូខេអញ្ចឹងពាក្យនេះអានថា boat បាទអូខេបាទពាក្យបន្តទៀតគឺពាក្យ road road អក្សរ o នឹងស្មើនឹងអក្សរ r oa នឹងទាំងពីរតួនឹងគឺស្មើនឹងស្រៈ o អក្សរ d នឹងស្មើនឹងអក្សរ d ចុះពេលយើងប្រកប road ដាក់ស្រៈ o road ដល់ road អូខេពាក្យបន្តទៀតគឺពាក្យ goat អូខេអក្សរ g នឹងស្មើនឹងអក្សរ h ចង្កក ឬក៏ h ចង្កូ ឥឡូវឧទាហរណ៍ h ចង្កក ចុះ h ចង្កក g g ដាក់ស្រៈ o go បាទសត្វទីនេះស្មើនឹងសត្វត goat goat អូខេ answer up ឡើងវិញ boat road goat អូខេ បាទចូលដល់ចំណុចនេះគឺយើងឃើញអក្សរ o និងអក្សរ e មានសំឡេងប្រកបស្មើនឹងស្រៈ o កន្លែងនេះអ្វីដែលគួរគាត់ចំណាំគឺនៅពីមុខអក្សរ o មានព្យញ្ជនៈប្រកបហើយនៅចន្លោះអក្សរ o និងអក្សរ e អក្សរ e នេះក៏មានព្យញ្ជនៈប្រកបដូចគ្នាដែរ ចឹងនៅក្នុងលក្ខណ៍នេះអក្សរ o គឺមានសំឡេងប្រកបស្មើនឹងស្រៈ o បាទចឹងយើងមើលពាក្យទី 1 ពាក្យនេះយើងថា roast អក្សរ o នេះស្មើនឹងអក្សរ r ហើយអក្សរ o នេះគឺស្មើនឹងស្រៈ o កាលណាមានអក្សរ e នៅកន្ទុយបាទ អក្សរ s នេះគឺស្មើនឹងអក្សរ s នៅពេលយើងប្រកប r ដាក់ស្រៈ o r ដាក់ស roast អូខេ roast ចូលដល់ពាក្យទី 2 យើងហៅថា vote អក្សរ v នេះស្មើនឹងអក្សរ v o នេះស្មើនឹងស្រៈ o ដដែល អក្សរ t នេះស្មើនឹងអក្សរ t ហើយនៅក្នុងលក្ខណ្ឌ អក្សរ e នៅកន្ទុយ o នេះគឺស្មើនឹងស្រៈ o បាទ អញ្ចឹងនៅពេលយើងប្រកប vo vote ដល់ t vote អូខេចូលដល់ពាក្យបន្តទៀតយើងហៅថា note អូខេ note អក្សរ n នេះស្មើនឹងអក្សរ no អក្សរ o នេះស្មើនឹងស្រៈ o កាលណាមាន e នៅកន្ទុយ ហើយអក្សរ t នេះស្មើនឹងអក្សរ t ចុះពេលយើងប្រកប no no ដល់ t note ឬក៏ no no ដល់ t note បាទចូលដល់ចំណុចបន្តទៀត បើកាលណាយើងឃើញអក្សរ o និងអក្សរ e បាទនៅជាមួយគ្នាបែបនេះគឺមានសំឡេងប្រកបស្មើនឹងស្រៈ o បាទស្រៈ o ហើយចំណុចដែលយើងគួរកត់ចំណាំគឺ
នៅក្នុងស្រៈអូនេះមានតួអក្សរអូនិងអ៊ីនៅជាមួយគ្នាហើយមានតួប្រកបនៅតែខាងមុខតែអត់មាននៅខាងក្រោយទេបាទមានតែតួប្រកបនៅខាងមុខបាទយើងចាំមើលពាក្យទី1បាទពាក្យនេះយើងហៅថាថោបាទថោអក្សរធីនេះស្មើនឹងអក្សរថោបាទថោដាក់ស្រោថោបាទបាទពាក្យនេះយើងហៅថា vo w នេះស្មើនឹងអក្សរ vo ឬក៏ vo បន្ត2បាទ vo បន្ត2យើងហៅថា vo ហើយ vo ដាក់ស្រោ vo បាទ vo ដាក់ស្រោ vo ដដែលបាទបន្តទៀតយើងហៅថាហោបាទអក្សរ h គឺស្មើនឹងអក្សរហហដាក់ស្រោហោបាទទៅក្នុងចំណុចនេះយើងអាចកត់សម្គាល់បានថាកាលណាយើងឃើញមានអក្សរ o ជាមួយនឹងអក្សរ i នៅជាមួយគ្នាបែបនេះយើងប្រកបស្មើនឹងសំឡេងស្រៈអ້ອຍបាទស្រៈអ້ອຍបាទហើយត្រង់បន្ទាត់ពើសសងខាងនេះមានន័យថាយើងអាចដាក់ព្យញ្ជនៈនៅពីមុខនិងពីក្រោយបាទឬក៏ជួនកាលយើងអត់ចាំបាក់ដាក់ពីមុខក៏បានដែរបាទអញ្ចឹងយើងចូលដល់ឧទាហរណ៍ទី1ពាក្យនេះអានថា join បាទ join បាទគឺសំឡេងស្រៈអ້ອຍបាទឧទាហរណ៍ទី2 soil soil បាទហើយឧទាហរណ៍ទី3គឺពាក្យ voice voice អូខេអានសរុបឡើងវិញ joins soil voice បាទចូលដល់ចំណុចទី2គឺការប្រកបពាក្យផ្សងលេជាមួយនឹងស្រៈ o ដែលមានអក្សរ ld នៅបន្ទាប់ពាក្យស្រៈ o បាទនៅក្នុងចំណុចនេះយើងអាចបាទសន្និមត់ថា3តួអក្សរនេះគឺស្មើនឹងស្រៈអូលបាទស្មើស្រៈអូលឧទាហរណ៍ពាក្យទី1គឺពាក្យ cold បាទទី2គឺពាក្យ hold បាទហើយទី3គឺពាក្យ gold អូខេអានសរុបឡើងវិញ cold hold gold បាទចូលដល់ចំណុចទី3គឺការប្រកបពាក្យផ្សងលេជាមួយនឹងស្រៈអូដែលមានអក្សរអូចំនួន2ដងបាទអញ្ចឹងបើកាលណាយើងឃើញwo បាទមានព្យញ្ជនៈនៅខាងមុខឬក៏នៅខាងក្រោយក្នុងន័យនេះជាទូទៅយើងសន្មតថាស្មើនឹងសំឡេងប្រកបស្រៈ u បាទស្រៈ u យើងឧទាហរណ៍បាទពាក្យទី1គឺពាក្យ soon soon ទី2គឺពាក្យ moon moon ហើយទី3គឺពាក្យ cool cool អូខេអានសរុបឡើងវិញ soon mooncool បាទចូលដល់ចំណុចទី4គឺការប្រកបពាក្យផ្សងលេជាមួយនឹងស្រៈ o ដែលមាន o 2ដងហើយមាន k នៅកន្ទុយបាទជាទូទៅមាន k នៅកន្ទុយនៅក្នុងអត្រីនេះបាទយើងសន្និដ្ឋានថា double o នឹងគឺស្មើនឹងស្រៈ u បាទស្រៈ u បាទអូខេចូលដល់ឧទាហរណ៍ទី1 book អូខេ book ពាក្យទី2គឺពាក្យ cook cook បាទឧទាហរណ៍ទី3look look អូខេអានសរុបឡើងវិញ book cook look កាលណាយើងឃើញអក្សរ o និងអក្សរ r បាទនៅពីរតួអក្សរនឹងជាមួយគ្នាយើងសន្និដ្ឋានថាស្មើនឹងស្រៈ r បាទសំឡេងស្រៈ r ឧទាហរណ៍ពាក្យទី1ពាក្យនេះហៅថា form បាទ form បាទអក្សរ f នេះស្មើនឹងហជើង v o r នេះស្មើនឹងស្រៈ r m នេះស្មើនឹងអក្សរ m ចឹងទៅពេលដែលយើងប្រកបហជើង v យើងហៅថា for ហជើង v for for ដាក់ស្រៈ r forfor the more form ដូច្នោះពាក្យនេះហៅថា form ពាក្យទី2ហៅថា born born បាទអក្សរ b នេះស្មើនឹងអក្សរ b o r នេះស្មើនឹងស្រៈ o n នេះស្មើនឹងអក្សរ no ចឹងតទៅពេលយើងប្រកប b ដាក់ស្រៈ b b the no born បាទអូខេចឹងពាក្យនេះយើងហៅថា born ពាក្យទី3 con អូខេអក្សរ c នេះស្មើនឹងអក្សរ k o r នេះស្មើនឹងស្រៈ o n នេះស្មើនឹងអក្សរ no ចឹងតទៅពេលយើងប្រកប k ដាក់ស្រៈ k cardinal con ដូច្នោះពាក្យនេះហៅថា con អូខេអានសរុបឡើងវិញ form born con បាទចូលដល់ចំណុចទី2គឺអក្សរ o និងអក្សរ r ដដែលប៉ុន្តែក្នុងចំណុចនេះពីរតួអក្សរនេះគឺស្មើនឹងស្រៈ e បាទស្មើនឹងស្រៈ e អញ្ចឹងឧទាហរណ៍ពាក្យទី1ពាក្យនេះហៅថា work អក្សរ w នេះស្មើនឹងអក្សរ v o r នេះស្មើនឹងស្រៈ e k នេះស្មើនឹងអក្សរ k នៅពេលយើងប្រកប v ដាក់ស្រៈ e work ដកោ work ដូច្នោះពាក្យនេះហៅថា work ពាក្យទី2 word អូខេអក្សរ w នេះស្មើនឹងអក្សរ v o r នេះស្មើស្រៈ e d នេះស្មើនឹងអក្សរ d នៅពេលដែលយើងប្រកប v ដាក់ស្រៈ e word ដល់ word អូខេដូច្នោះយើងហៅថា word ពាក្យទី3 verb បាទ verb w នេះស្មើនឹងអក្សរ v o r នេះស្មើនឹងស្រៈ e m នេះស្មើនឹងអក្សរ m ពេលយើងប្រកប v ដាក់ស្រៈ e
ver ver đồ máu verb để cho nó biến thành nhanh thá verb và ăn sẽ đọc lần vĩnh verb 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 bà đã cho đó chùm nói bà tỏ tiết cư dương miền là tù à so chùm nôn bây tù cư OST nên cư dương sân mật thá xe mơ nâng xâm lên bà có sẵn ost và sẵn ost và chỉ tù tao nó không bị sạc mai dương ọt miền sẵn ost thì nó không bị sạc lấy dương ai dương ai sân mật đồng bây nghi sưu lúc nông ca riêng bà có an bà ôi bàn trâm trâu bà biệt tì mối dì ní xe mơ nâng ho chừng co được ho chừng cố à so ế ní xe mơ nâng à so ho tại khăn này tôi chỉ chừng vô bà bần tè chỉ tu tấu vì nâu tè xâm lên có được xâm lên go tại đây là chứng như ô bà mà thà xâm lên go cho go đã sở ốt ghost tôi chẳng nói như anh thà ghost biệt tì bí như anh thà post bà à sao phí ní xe mơ nâng à sao phó rồi có sao phô chẳng ô bà mà ta xe mơ nâng à sao phô cho phô đã sở ốt post rồi có phó đã sở ốt post để cho nó biết anh ta post biết thì bấy anh ta most chẳng à sao âm ní xe mơ nâng à sao mô rồi có mô bà tọa bì bà chẳng ô bà mà ta xe mơ nâng à sao mô cho mô đã sở ốt most để cho nó biết anh ta most ok anh sẽ đọc lần vĩnh ghost post most ok cho đôi cho nên bắt đầu tiết cư là sao ôn là sao dù ní bí tù là sao nào chúng mới khí nét xâm mà nâng sẽ là ồ bà dừng cho đó là ủ thọ rồi bà dừng about bà khó nít nhầm thì dây tại trong b o u t đi b ní xâm mà nâng sao bó o u ní xâm mà nâng sẽ là ồ chính án about sẽ lên thử about ok ptp count bà à sao xí ní xâm mà nâng sao khó OU ní xe mơ nâng sẵn all, and ní xe mơ nâng sẵn no, thì ní xe lên thơ cận tùy bà. Call đã sẵn all, call, call đã nâng count. Bà, anh count. Bà ta tiết, mount. Bà, âm ní xe mơ nâng sẵn mô, OU nâng cứ xe mơ nâng sẵn all đã đá, and ní xe mơ nâng sẵn no, thì ní xe lên thơ cận tùy bà. Mô all mô đã nâng, mount. Ok, chứ anh thạm mount. Ok, anh dọc lăng vĩnh. About. Count. Mount. Bà chị chồng chọc xong, ở cuốn đề bàn, chụp này bèo liệt ở mình tầm lấy, tầm nàn tốt xa video, mình rìm sang lê bị đâm cho chọc. Xong có click chui chạy lại hay nâng subscribe, tầm bây tụi bàn nào video mình rìm thamay, chìa bần to bật tập tiệm bà xong ở cuốn bà.